ចន្ទណាដែលនាងបានឃ្លាតឆ្ងាយពីតួអង្គទៅបន្តការសិក្សាដែរនៅប្រទេសអូស្ត្រាលីហើយនាងបានបន្សល់ទុកនៅអនុស្សាវរីយ៍មានដូចជាខ្នើយអោបរូបថតនិងខ្នើយប៉រូបសេជាដើមជាពិសេសតួអង្គក្នុងកំណាព្យនេះតែងតែបណ្ដែតអារម្មណ៍សម្លឹងមើលព្រះចន្ទ្រាដើម្បីជួបនាងចន្ទណានៅខែពេញបរមីផ្ញើនឹកតាមចន្ទជំនោកាដឹករលឹកភួយក្រាំងរងាញៀងនឹងមៀងមើណូភីអោនក្តោបចង្គង់សំលឹងចន្ទ្រាឃើញភែពុំងាចន្ទាម្ចាចិត្តក្រឡងពេញវងឆោមយងឃ្លាតឆ្ងាយឲ្យបងអាឡៃរីត្រីកេងកិតឆ្ងាយឲ្យសែនឆ្ងាយកាយស្រវមិតតែចិញ្ចឹមចិត្តផ្ញើនឹកតាមចន្ទប្រែខ្លួនងាឆ្វេងបងរែងអាឡៃខ្នើយអោបដេថ្មីដែរស្រីមាឆ្អិនអូនជូនឲ្យបងនាថ្ងៃកាន់បិណ្ឌដាំនៅចំក្លិនខ្លែបក្រអូបសាយប្រែខ្លួនងាស្ដាំបងចាំចងច្បាំងរួមធនស្រីស្រងញញឹមពព្រីហាំងនៅថ្មីថ្មីដូចមិនមែនឆ្ងាយកាពិនចំចាយឆ្ងាយពីជើងមេឃប្រាខ្លួនផ្កាប់មុខធ្វើទុកឃើញខ្នើយស្នាដៃត្រានត្រើយឃើញហើយសង្វែងខ្នើយប៉ង់ឈ្មោះយើងរំលេចរំសេចអានន់អានៃសង្វែកនឹងថ្លៃអូនឃ្លាតពីបងនួនឡងលៀងដឹងធ្វើមិនដឹងបានដឹងពីដួងចិត្តស្រីឃ្លាតឆ្ងាយណាយចិត្តណើប៉ិនដែរឬអ្វីឬដូចសំដីដែលស្រីវាចាអូនឃ្លាតពីបងទៅអូស្ត្រាលីសង្វានសំភីបន្តសង្សារបងនៅស្រុកខ្មែរព្រួយនឹងជីវ៉ាព្រួយខ្លាចចន្ទណាភ្លេងពីធ្លាប់ស្ដីចន្ទណាជួយនាំចិត្តនឹកខ្ញុំផងឲ្យដល់នួនឡងតាមណូភីលីបរមីខែក្រោយផ្ញើនឹកជាថ្មីផ្ញើក្តីអាឡ័យដល់ស្រីម្ចាស់ចិត្តបើអូននឹកបងនួនឡងសំឡឹងចន្ទ្រាស្មានស្មឹងក្នុងបរមីពិតអូននឹងឃើញបងក្បែរចន្ទប្រកាត់ពេលនោះវមិននឹងបានរសាយរលច័ន្ទបរមីស្រស្រីនឹងបងជួបគ្នាត្រសងក្នុងនោភីលីបងហើចិត្តនឹកងើតាមច័ន្ទត្រីហើយបងនឹងត្រានត្រើយស្បាយនឹកព្រួចាន់ហើងអើយអើងអើយ
บังหาจัดนักเงื้อตามจันตรีหายบองนังตรานตรายสบายนักปรัวจันเนื้อตีกำนับจมวยเนียงขยมนาฬิตรัยนี้จับตายปันไหนสมกรุบเลียเธอกนยมเกลือส้มอกนบาดบาดลมนับตอนนี้ขยมบาดส้มปวมนอมเนื้อสายวีดีโอดอกคลายมุ้ยได้ขยมบาดดอกสรองเจนปีเกฮะตมปัวบรรจุอาซิสไรฮายวีดีโอนี้แตะตรงดอกการรื้ออ่างคางภายในอยู่บ้านในขนมปติการไปเชียยืงประชีพรวดได้มันเมนเชียสมาชิกในคณะปะการอำนาจตายแต่จูปเตะในการลมบ้าในขนมจิเวตดอกกาอมปือรื้ออ่างในอยู่บ้านบาทให้โดยชนะขยมสมอัญเชิญอลูลุสไรเปรมิดตามด้านนักสายวิดีโอดอกคล้ายนี่โดยต่อเติมบาทสมอกุล Radio Free Asia ដាក់ហ៊ុនសែនគេគៀនគៀនជុំវិញនៅតែខ្ញុំកណាលងាប់អស់ហើយគេអត់ឲ្យបូមទេស្រែស្រូវប្រាំងរាប់រយហិកតានៅឃុំកញ្ចោស្រុកកណ្ដៀងខេត្តពោធិ៍សាត់កំពង់ក្រៀមហើយងាប់ជាបណ្ដើបណ្ដើដោយសារខ្វះទឹកអ្នកភូមិបានចោទប្រកាន់ថាមន្ត្រីមូលដ្ឋានរបស់គណបកប្រជាជនកម្ពុជាមិនឲ្យគាត់បូមទឹកពីប្រឡាយមកដាក់ក្នុងស្រែទើបបណ្ដាលឲ្យស្រូវគាត់ងាប់ករណីនេះដោយសារតែពួកគាត់មិនមែនជាសមាជិកគណៈបកប្រជាជនកម្ពុជាដូចខ្ញុំឯងជប់នឹងនេការដូចថាគមុនគណៈបកហ៊ុនទៅគេទៅណែនាំម្ដងហើយប៉ុន្តែខ្ញុំនឹងលោកខ្ញុំចូលទៅខាងគេដែរប៉ុន្តែគេអត់អោយខ្ញុំដែរបោះឲ្យគេដែរប៉ុន្តែគេមិនអោយបូមទេគេថាជប់ជប់គេមកគេប្រកាន់ថាយើងជប់នឹងនេការហើយនៅណាបូមបានហ្នឹងគេខាងគណៈបកប្រជាជនទេគេបូមគេរេកតាគ្នាគេគេបូមរកគ្នាគេហ្នឹងទេខ្ញុំសុំគេបូមគេអត់អោយបូមទេប្រជាពលរដ្ឋជាច្រើនអ្នកនៅឃុំកញ្ចោអន់ចិត្តនឹងខឹងនឹងមន្ត្រីមូលដ្ឋានគណបកប្រជាជនកម្ពុជាដែលបានហាមឃាត់គាត់មិនឲ្យបូមទឹកពីប្រឡាយមកដាក់ស្រែបណ្ដាលឲ្យស្រូវគាត់ខ្វះទឹកនិងងាប់ជាបណ្ដាលបណ្ដាលស្រូវក្នុងស្រែរបស់អ្នកគាំទ្រគណបកប្រជាជនកម្ពុជាមានទឹកនិងលូតលាស់ខៀវស្រងាត់ប៉ុន្តែស្រែរបស់ប្រជាពលរដ្ឋដែលមានភូមិចោតថាជាអ្នកគាំទ្រគណបកប្រជាងវិញបែរជាក្រៀមស្វិតបើទោះបីជាភ្លឺស្រែជាប់គ្នាក៏ដោយអស់ហើយអញ្ចឹងមើលដល់ដីអញ្ចឹងហើយមានទៅធ្វើអីកើតប្រជាជនងាប់អស់ហើយបើគេដាក់ទឹកឲ្យរាល់ថ្ងៃអញ្ចឹងហើយឯងអត់មានទឹកសោះហើយមកជួខាងនោះអីមានទឹកអីអត់ទឹកទាំងអស់មានទឹកអីឲ្យតាហៅនឹងទន់មកអស់ហ្នឹងទន់មកអស់ទេហើយពុកនេះមានទឹកអីគ្នាអត់ឲ្យបូមកន្លែងណាអត់ឲ្យបូមគឺអត់ទៅដែរឲ្យតាគេប្រកាន់មិនឲ្យតាគេប្រកាន់តាណាគឺគេអត់ឲ្យកន្លែងហ្នឹងទេកន្លែងណាដែលគេប្រកាន់ហើយគេអត់ឲ្យទឹកយើងទេតែកិនចំពោះបញ្ហានេះមេឃុំកញ្ចោគឺលោកខៀវណូនបានឲ្យដឹងថាម៉ាស៊ីនបូមទឹកដែលធ្លាប់ប្រើកន្លងទៅបានខូចត្រូវយកទៅជួសជុលហើយម៉ាស៊ីនកំពុងបូមទឹកដាក់ប្រឡាយនោះគឺក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយស្រុកកណ្ដៀងបានប្រើម៉ាស៊ីនផ្ទាល់ខ្លួនដើម្បីជួយសង្គ្រោះស្រូវរបស់សមាជិកគណៈបកប្រជាជនកម្ពុជាករណីនេះមន្ត្រីសិទ្ធិមនុស្សខេត្តពោធិ៍សាត់បានថ្លែងថាអាជ្ញាធរពាក់ព័ន្ធត្រូវរកមធ្យោបាយជួយសង្គ្រោះស្រូវប្រជាពលរដ្ឋជាបន្ទាន់ដោយមិនត្រូវគិតពីនិន្នាការនយោបាយនោះទេលោកថាទង្វើបពុនិយមរបស់ក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយស្រុកកណ្ដៀងនឹងធ្វើឲ្យបាត់បង់ការគ្រប់គ្រងពីប្រជាពលរដ្ឋបន្ថែមទៀតក្នុងការបោះឆ្នោតសកលនាឆ្នាំ2013ខាងមុខខ្ញុំមណ្ឌលកែវវុទ្ធុអាស៊ីសេរីរាជការពីឃុំកញ្ចោស្រុកកណ្ដៀងខេត្តពោធិ៍សាត់សួរអស់លោកស្រីប្រិមិត្តទូរទស្សន៍ទស្សនិកជនជទីគ្រប់មិត្តខ្ញុំបាទអង្គរធីនៅក្នុងរទេះនេះដោយបងប្អូនបានដឹងហើយកាលពីខែមុនយើងបានអញ្ជើញលោកខេនលាវ៉ាលីដែលជាអគ្គនាយកស្នងការប៉ូលីសនៅតំបន់ឡូវែលនេះមកចូលជួយបំភ្លឺបញ្ហាខ្លះខ្លះដែលពាក់ព័ន្ធនឹងផ្នែកស្នងការប៉ូលីសបាទហើយលោកក៏បានសន្យាថានឹងនាំ
ភ្នាក់ងារប៉ូលីសខ្មែរមកចូលរួមក្នុងកម្មវិធីយើងដើម្បីងាយស្រួលក្នុងការឆ្លើយតបនៅសំណួរផ្សេងផ្សេងដែលបងប្អូនបានសាកសួរពីលោកមុនតែក្នុងការយើងសួរសំណួរទៅវិញទៅមកដែលពាក់ព័ន្ធនឹងការអ្នកបកប្រែវាតែមានការខ្វះខាតម្ល៉េះហើយនៅវេលាយប់នេះយើងបាននាំភ្នាក់ងារប៉ូលីសខ្មែរហើយជាពិសេសមុននឹងពេលដែលយើងប្រពធ្វើពិធីបុណ្យឯករាជ្យជាតិរបស់សហរដ្ឋអាមេរិកនេះតែម្ដងថាតើយើងគួរតែធ្វើយ៉ាងម៉េចថាតើមានបញ្ហាខ្លះណាខ្លះដែលយើងគួរតែជួយដាស់តឿនការរំលឹកពីភ្នាក់ងារប៉ូលីសរបស់យើងក្នុងនេះដែរខ្ញុំបាទសូមណែនាំបងប្អូនស្គាល់ហើយគឺលោកស្លាវ័នដែលជាវិធីករយើងម្នាក់ហើយក៏ជាភ្នាក់ងារប៉ូលីសនៅទីក្រុងលិនដែរផងដែរហើយនឹងជាមួយផងដែរគឺបងប្អូនសបិនប៊ុតដែលជាភ្នាក់ងារប៉ូលីសនៅទីក្រុងឡូវ៉ាល់ហើយជំរាបសួរបងប្អូនទាំងអស់គ្នាណាបាទហើយជំរាបសួរបងប្អូនហើយក្នុងនេះដែរដោយបងប្អូនដឹងហើយគឺថាកាលពីខែមុនគឺថាយើងបានជួបជាមួយនឹងអគ្គស្នងការប៉ូលីសនៅទីក្រុងឡូវ៉ាល់អគ្គស្នងការគឺ Superintendent of Police នៅទីក្រុងឡូវ៉ាល់ហើយក៏បានគាត់បានលើកឡើងអំពីបញ្ហាខ្លះៗដែលពាក់ព័ន្ធនឹងករណីកិច្ចរបស់ប៉ូលីសហើយជាពិសេសមានសំណួរជាច្រើនដែលនឹងពាក់ព័ន្ធទៅដល់កិច្ចការខ្លះៗដែលគាត់មិនអាចឆ្លើយបានពេញលេញម្ល៉េះគាត់បានសន្យានៅបងប្អូនខ្មែរយើងថានឹងនាំប៉ូលីសនិងប៉ូលីសខ្មែរដែលអាចបញ្យលអំពីកិច្ចការផ្សេងផ្សេងជាភាសាខ្មែរចម្ដងហើយលោកស្លាវ័នមានចង់ចាប់ដើមរឿងអីដែរអូបាទដំបូងខ្ញុំចង់ណែនាំឲ្យស្គាល់ខ្លួនខ្ញុំផ្ទាល់បាទបងប្អូនខ្លះប្រហែលជាមិនស្គាល់ខ្ញុំទេខ្ញុំជាប៉ូលីសម្នាក់នៅក្នុងទីក្រុងលិនប៉ុន្តែខ្ញុំមានផ្ទះនៅទីក្រុងឡូខ្ញុំធ្វើការនៅទីក្រុងលិនបាន6 10ឆ្នាំហើយជាប៉ូលីសអូសើបាទតែចេះសូមអរឱកាសនេះតាបងអូនសិបណែនាំខ្លួនឯងផងតាបងអូនធ្វើប៉ូលីសបានប្រហែលឆ្នាំមុនខ្ញុំធ្វើបាទបាទសូមទៅផ្ទះគេមកធ្វើប៉ូលីសអំ4ឆ្នាំនៅឡូម៉ាសធ្វើ4ឆ្នាំខ្ញុំhave a lot of fun but ធ្វើការជាខ្លាំងណាស់មានមនុស្សមានសំណួរច្រើនណាស់ប៉ុន្តែឥឡូវខ្ញុំនឹងថាបោះខ្ញុំចូលពីទឹកមុនមានសំណួរចង់ឲ្យឆ្លើយថាឲ្យចង់ឲ្យយើងចង់ឲ្យយើងmake the problems of question books up to អត់ទេជួនអាចចាប់ពួកខ្ញុំសួរណាសួរចំណួរខ្លះៗដែលបើថាឆាដែលពាក់ព័ន្ធនឹងបញ្ហាក្នុងសង្គមយើងហើយគាត់បញ្យលមិនបានច្បាស់លាស់ព្រោះតែឆ្លងកាត់ការបកប្រែព្រោះហើយកិច្ចការខ្លះពិបាកឆ្លើយជាភាសាអង់គ្លេសដែរព្រោះជនជាតិនិតិដល់ទៅស្ដាប់ពួកគេណាដល់និយាយស្វាយដូចគ្នានិយាយទៅអាចអ្វីដែលយើងអាចបញ្យលបានបញ្យលណាបញ្យលកៅព្រឹកការផងឬក្នុងផ្លូវការក៏បានណាបាទអូខេបាទសូមអរគុណហើយសូមបញ្ជាក់ផងដែរបាទបងសបិនគាត់ធំនៅស្រុកនេះម្ល៉េះភាសាខ្មែរគាត់ពិបាកនិយាយបន្តិចជួនកាលបើថាគាត់ទាល់គាត់នឹងភាសាអង់គ្លេសក៏បានដែរទៅខ្ញុំនឹងបងរទ្ធីអាចជួយបកប្រែឲ្យផងដែរចំពោះចំនួនដែលបងប្អូនបានសួរមកហើយបើសិនកិច្ចការខ្លះដែលពាក់ព័ន្ធទៅចម្លើយខ្លះៗដែលបងអាចបកស្រាយបានបងក៏អាចជួយបំពេញខ្លះៗដែរណាព្រោះទីក្រុងលិនខ្មែរយើងតែលិនខ្លះដែរណាក្នុងនាមជាអ្នកប៉ូលីសដែលមានការសហការបាទដូចគ្នាដែរបាទ very good ក្នុងដែរបងនៅក្នុងការដែលធ្វើកិច្ចការជាភ្នាក់ងារប៉ូលីសក្នុងនាមជាខ្មែរតើមានការពិបាកឬក៏ស្រួលយ៉ាងម៉េចដែរក្នុងការតាក់ទងជាមួយនឹងកិច្ចការផ្សេងផ្សេងក្នុងសង្គមរបស់យើងនេះdo you have any difficulty in term of workingin the community as a Khmer police officer but to police Khmer khana mean ta tong ruot Khmer boy ba dai ta pa khana doy mnu cha cha ai khiam ma mean samnu ai to khong khiam ma kom prap tha doy tha you know try help out chung chuoy pi rieng ticket pi rieng lan not like a junk plan like a jingum try him try to help out best kim khana best kim khana but khana boy mean alone nung kim thơ no no krom bo chung khang but nung khana had to deal with do yam thơ no gang unit but but menu chat doy sruo jing but kmeing doy bat tich vatican tich ហើយលឺសូតឥឡូវនេះគឺថាខាងផ្នែកkmeing ក្មេងពីលឬក្មេងដែលយើងហៅក្មេងដែលចេញពីសង្គមយើងណាថាមានការថយច្រើនតើក្នុងការដែលបងប្អូនធ្វើការខាងផ្នែកនៅ gang unit ហ្នឹងតើយល់ឃើញយ៉ាងម៉េចដែរតើសកម្មភាពរបស់បងប្អូនយើងដែលដើរសង្គមយើងថាដើរផ្លូវខុសណាតើវាថយឬក៏ចាក់កើនឡើង
ឥឡូវនេះដូចថយតិចដែរប៉ុន្តែពីមុនដូច10ឆ្នាំ10ឆ្នាំពីមុនដូចវាដូចឡើងហើយប៉ុន្តែឥឡូវហ្នឹងវាដូចថយតិចម្ដងគេមានគេមនុស្សចឹងខាងហ្នឹងគេបាញ់ភ្លើងគេរវាយមនុស្ស